លោកអ្នកស្តាប់ជាទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វັດឈុយយើងនឹងបន្តផ្តោតការចាប់អារម្មណ៍ទៅលើសង្រ្គាមនៅអ៊ុយក្រែនដោយចម្ពោះសំណុំរឿងវិវាទថ្មីដែលប្រធានាធិបតីអាមេរិកហៅលោកពូទីនថាជាឧកតជនសង្រ្គាមនិងប្រកាសបង្ការណាចំនួនយោធាទៅអ៊ុយក្រែនជំនវិញសំណុំរឿងនេះយើងមានអន្តរកម្មពីៀងសុកមាញ់ ជំរាបសួរសុកម៉ាញ់ចាចាសជំរាបសួររាជនាសុកម៉ាញ់សង្គ្រាមអ៊ុយក្រែនបានឈានចូលដល់ថ្ងៃទី22ហើយប៉ុន្តែស្ថានភាពហាក់មិនបានប្រសើរឡើងទេបើទោះបីជិះមានអន្តរាគមន៍ពីក្រុមទឹស្ទីក៏ដោយនៅថ្ងៃនេះបើតាមប្រភពអ៊ុយក្រែនរុស្ស៊ីបានបើកការវិប្រហាតាមផ្លូវអាកាសទៅលើអាការោងលខោនមួយនៅទីក្រុងមារីយូពូលដែលមានប្រជាជនកំពុងច្រកការពារខ្លួនប្រឈមនឹងស្ថានភាពបែបនេះសុកម៉ាញ់លោកប្រធាននាយកប្ដី អាមេរិកបានធ្លុយមាត់ហៅលោកពូទីនថាជាឧក្រិដ្ឋជនសង្គ្រាមនេះគឺជាពាក្យដ៏ធ្ងន់ណាស់មិនថាអញ្ចឹងចាចាំមិនហើយរចនា គពីដ៏ធ្ងន់ខ្លាំងណាស់ដែលអាមេរិកមិនធ្លាប់ប្រើពីមុនមកសោះពីមុនមកគឺមានតែបណ្ដាលរដ្ឋផ្សេងៗតែប៉ុណ្ណោះដែលបានប្រើនៅក្នុងសិក្ដីថ្លែងការណ៍នៅចំពោះមុខសភាអាមេរិកដ៏គួរឲ្យរំជួលរំជួលលោកប្រធានាធិបតីអ៊ុយក្រែនបានទទូចសុំឲ្យអាមេរិកក្នុងនាមជាមេដឹកនាំពិភពលោកត្រូវធ្វើជាមេដឹកនាំសន្តិភាពនិងសុំជាថ្មីឲ្យអាមេរិកជួយធ្វើអន្តរាគមន៍ការពីដំបង់ដែនអាកាសអ៊ុយក្រែន តែលោកប្រធាននេតប្រធិបតីអមេរិកជូបៃដិននៅតែរឹងចំហចេះមិនទន់តោតាមសំឡើរបស់អ៊ុយក្រែននេះទេសម្រាប់លោកជូបៃដិនការបង្កើតតំបន់ការពារដែនអាកាសអ៊ុយក្រែនគឺជាសេចក្តីសម្រាប់ជ្រុលហូហេតនាំឲ្យមានសង្គ្រាមលោកលើកទី3ក៏ប៉ុន្តែរចនានៅចំពោះមុខការរៀបរាប់និងពាក្យចោតប្រកັນរបស់លោកហ្សេលេនស្គីថារុស្ស៊ីជាប្រទេសភេរវកម្មនិយមបានវាយប្រហារតាមផ្លូវអាកាស បះលើរោងលកខោមួយនៅទីក្រុង Mariupol ដែលមានប្រជាជនជាង1000000អ្នកកំពុងតែពួនសម្ងំជ្រោកនោះបានហើយបណ្ដាលឲ្យស្លាប់អស់ជាច្រើនអ្នកក៏បន្តែเกมគ្មានទូលេខបិទប្រកាសមកលោកចូបៃដិនក៏បានភ្លួយមាត់ដែរជាលើកទីមួយហៅលោកពូទីនថាជាឧក្រិតជនសង្គ្រាម ដោយគ្មានចម្លែករចនាខាងរុស្ស៊ីបានបញ្ចេញប្រកាសតបតវិញព្រមថាសម្តីរបស់លោកប្រមុខរដ្ឋដែលធ្លាប់ប្រើគ្រប់បែកសំឡាប់មនុស្សរាប់មឺនអ្នកនៅលើពិភពលោកគឺជាពាក្យដែលមិនអាចអត់ឱនទោះអោយបាននិងមិនអាចទទួលយកបានឡើយដោយទំលាប់រុស្ស៊ីក៏បានបដិសេធថាមិនបានវាយប្រហារលើរងលខោននៅក្រុងមារីយ៉ូបលនោះដែរឯអគ្គរដ្ឋទូតរុស្ស៊ីប្រចាំទីក្រុង Washington បានតាមទាំងបង្ហោះសាធ្វីតថាជាពរមានជាការខុសឆ្គង ក៏មានคล้ายๆចាសសុកមិញក្រៅពីហៅលោកពូទីនថាជាអ ுக តជនសង្គ្រាមលោកជូបៃដិនក៏បានប្រកាសផ្តល់ចំនួនយោធាបន្ថែមទៅដល់អ៊ុយក្រែនដែលគឺគិតជាតឹកប្រាក់មានចំនួនដល់ទៅ800លានដុល្លារតើជំនួយបន្ថែមនេះមានអ្វីខ្លះចាសចាលោកប្រធានាធិបតីអាមេរិក បានតេហែមទាំងចុះហតរេខានៅចម្ពោះមុខអ្នកក្សែតលឺសេចក្តីប្រកាសផ្ដល់ចំនួនយុធាចំនួន800លានដុល្លារបន្ថែមទៀតទៅដល់អ៊ុយក្រែនដែលបើគិតជាសរុបទៅរជ្ជនាក្នុងរយៈពេលតែមួយសប្តាហ៍នេះអាមេរិកបានផ្ដល់ចំនួនយុធា អស់ដល់ទៅ1000លៀនដុល្លារអាមេរិកដល់អ៊ុយក្រែនពលគឺជាចំនួនដ៏ធំនិងសម្បាលខ្លាំងពុំធ្លាប់មានពីមុនមកទេអាមេរិកមិនបង្កើតដំបានការពារដែនអាកាសការពារអ៊ុយក្រែនមិនក៏ប៉ុន្តែអាមេរិកនឹងជួយអ៊ុយក្រែនឲ្យការពារដែនអាកាសរបស់ខ្លួនឲ្យបានប្រសើរបំផុតដោយនឹងផ្ដល់មធ្យោបាយការពារដល់យោធាអ៊ុយក្រែនយ៉ាងសន្តិសុខសន្តិភាពរាជនាធិនេះទេបើសិនជាយើងលំអិតនៅក្នុងកញ្ចប់ថាវិកាចំនួន800លៀនដុល្លារយោធាអ៊ុយក្រែននឹងទទួលបាននៅ ប្រព័ន្ធកាពីអាកាសចល័ត Stingers បាញ់ពីដីទៅលើអាកាសចំនួន800គ្រឿងប្រព័ន្ធមីស៊ីលប្រឆាំងរថពាសដែក9000គ្រឿងអាវុធធុនស្រាលប្រមាណ7000ដើមអាចមានជាការប្រដាប់គ្រប់ក្របែកកំភ្លើងវែងកំភ្លើង clay កំភ្លើងស្វាយប្រវត្តិប្រមទាំងគ្រប់ចំនួន20លានទៀតលោកជូបៃដិនក៏បានសន្យាជួយគ្រុងគៀវជួយអ៊ុយក្រែនឲ្យមាន អើឲ្យបំពាក់ប្រព័ន្ធការពារអាកាសរយៈឆ្ងាយប្រភេទបាញ់ពីដីទៅអាកាស S300 ដែលទាហានអ៊ុយក្រែនចេះប្រឆាំងយ៉ាងច្បាស់អាមេរិកមិនមែនជាអ្នកផលិតមីស៊ីលប្រភេទនេះទេរជ្ជនាក៏មិនតែអាមេរិកមានកាលពីសម័យสงឆ្នះសង្គ្រាមជាមួយនឹងសហភាពសូវៀតហើយសមត្ថភាពចឹកអូតតំផ្សេងទៀតជានឹងសហភាពសូវៀតដោយជាស្លូវ៉ាគីនិងប៊ុលហ្ការីដែលរដ្ឋមន្ត្រីក្រសួងកាបរទេសអាមេរិកនឹងចេញទៅបំពេញទស្សនកិច្ចនៅក្នុងសព្ទនេះ subset តែមានមីស៊ីលប្រភេទនេះទាំងអស់ហើយនឹងបញ្ជូនទៅឲ្យអ៊ុយក្រែននៅក្នុងរយៈពេល3 4 5ថ្ងៃខាងមុខនេះទៀតនេះបើតាមសេតតិវិមាន អត់សំតោនេះតាមប្រពភមន្តីបัญជកោនអាមេរិកប្រធានាធិបតីបៃដិននឹងផ្ដល់ទៀត drone ចំនួន100គ្រឿងទៅឲ្យអ៊ុយក្រែនសម្រាប់ការពៀរប្រកបដោយប្រសិទ្ធភាពប្រឆាំងនឹងរដ្ឋក្រោះដែលបាញ់ចਿੰជុំមកលើទីក្រុងផ្សេងផ្សេងរបស់អ៊ុយក្រែនគឺជាប្រភេទ drone អត្តឃាតដែលនឹងផ្ទុះនៅពេលប៉ះចំផ្ទាំងស៊ីប ទយតិរចនាតេអាចបំផ្ទុះរថយន្តពេះដែកធុនស្រាលបានចាសុកមិញទុនទឹមពេលជាមួយគ្នានេះដែរនៅតុលាការក្រុងឡាអេវិញតុលាការយុតិធធអន្តរជាតិបានចិញ្ចសាលក្រុមកាត់ក្តីលើបណ្ដឹងរបស់អ៊ុយក្រានប្រឆាំងទៅនឹងតង្វើរបស់រុស្ស៊ីតើតុលាការសម្រេចយ៉ាងណាខ្លះចំពោះសំណុំរឿងនេះចាចាដោយរចនាដឹងស្រាប់ហើយតុលាការយុតិធធអន្តរជាតិដែលជាស្ថាប័នកម្ពុជារបស់អង្គការសហប្រជាជាតិមានបន្ទុកដោះស្រាយចំនួនរវាងរថ1នឹងរថ1 បន្ទាប់ឆ ாய் ឆ្លើយតបទៅនឹងបណ្ដឹងរបស់អ៊ុយក្រែនដែលបានប្តឹងទៅតុលាការភ្លៀមក្រៅពីរុស្ស៊ីបើប្រតិបត្តិការយុទ្ធាជូឆ្លៀនពៀនបានពីរបីថ្ងៃមកឥឡូវនេះតុលាការយុតិធ៌បានចេញវិធានការបន្ទាន់ចំនួន3ចំណុចកាលពីថ្ងៃម្សិលមិញទី1គឺជាដីកាបញ្ជាឲ្យរុស្ស៊ីផ្អាកជាបន្ទាន់ប្រតិបត្តិការយុទ្ធានៅលើដែនដីអ៊ុយក្រែនទាំងមូលទាំងអស់ទី2តុលាការបង្គាប់ឲ្យ موس គូ តាមដានមើលថាស្មៀនកងពលយោធាកងកម្លាំងប្រដាប់អាវុធក្រោមការខុុមគ្រងរបស់ខ្លួនឬក៏បុគ្គលណាម្នាក់បញ្ចេញសកម្មភាពក្នុងន័យបន្តប្រតិបត្តិការយោធាទីហើយចំណុចឯវិធានការទី3គឺជាសេចក្តីបង្គាប់សម្រាប់គ្រប់ភាគីគឺឲ្យទាំងរុស្ស៊ីនិងអ៊ុយក្រែនកុំធ្វើអ្វីដែលនាំឲ្យចំនួនអាចរិចធំបានភាគីដើមម្ដងគឺអ៊ុយក្រែនពេញចិត្តនឹងសេចក្តីសម្រេចចិត្តរបស់តុលាការយុតិធវានេះប៉ុន្តែរចនាដឹងទេ ទោះបីជាសេចក្តីបង្គាប់នេះមានតម្លាយចេកតាសកតាបកិច្ចបញ្ជាឲ្យធ្វើម៉ែនក៏ប៉ុន្តែតុលាការគ្មានមិត្តជួយបាយអ្វីទៅបង្ខំគ្រប់ភៀកគីឲ្យអនុវត្តឡើយ។ ហើយនរណាក៏គេដឹងដែរថាសេចក្តីសម្រេចរបស់តុលាការយុតិធម៌អន្តរជាតិនេះมันអាចបញ្ឈប់សង្គ្រាមនៅអ៊ុយក្រែនបានទេប៉ុន្តែដីកាបង្គាប់អាចជាប្រយោជន៍សម្រាប់ពេលអនាគតរដ្ឋាណាគឺនៅពេលដែលមានការចរចាតាមផ្លូវទូតនិងនៅលើវេទិកាអន្តរជាតិផ្សេងៗនេះบ่តាមការបញ្យល់និងអំណររបស់ភាគីអ៊ុយក្រែននៅឯតុលាការយុតិធម៌អន្តរជាតិហើយចំណែករុស្ស៊ីវិញរុស្ស៊ីបានបញ្ចេញប្រតិកម្មនៅថ្ងៃប្រហោះនេះថា ចរន្តចលទាំងសងសិកដីសម្រាប់ចិត្តរបស់តូឡាការថាមិនអាចយុគជាការបានទេពីព្រោះទាល់តែភាគីអ៊ុយក្រែននិងរុស្ស៊ីព្រមព្រៀងគ្នាសិនទើបវាអាចយុគជាការបានតែលើគ្មានកិច្ចព្រមព្រៀងអ្វីទាំងអស់ សហរដ្ឋអាមេរិកកំពុងតែបញ្ការណជំនួយយោធារបស់ខ្លួនទៅឲ្យអ៊ុយក្រែនបើតាមមន្ត្រីសេតវិមានលោកប្រធានាធិបតីโจបៃដិនបានប្រកាសផ្តល់ជំនួយថ្មីបន្ថែមទៀតក្នុងទឹកប្រាក់800លានដុល្លារសម្រាប់ក្រុងគៀវនៅថ្ងៃពុតិទី16ខែមីនាសូមស្ដាប់អំកងមន ក្តីប្រកាសរបស់លោក Joe Biden ត្រូវគេរំពឹងថានឹងចាប់ផ្តើមនៅវេលាម៉ោង11:45នាទីព្រឹកម៉ោងនៅក្នុងសហរដ្ឋអាមេរិកបន្ទော်ពីការថ្លែងសនត្រកថាពីចំណាយរបស់លោកប្រធានាធិបតីអ៊ុយក្រែន Zelensky ទៅកាន់សភាអាមេរិកបើកទាំងចំណួយថ្មៃបន្ថែមចំនួន800លានដុល្លារសហរដ្ឋអាមេរិកចំណួយសរុបរបស់អាមេរិកសម្រាប់អ៊ុយក្រែនគឺតែក្នុងមួយសប្តាហ៍មកនេះកើនដល់1000លានដុល្លារសហរដ្ឋអាមេរិកហើយ joint តាមមន្ត្រីសេតៈវិមានអាមេរិកជំនួយសន្តិសុខថ្មីដែលនឹងប្រកាសដោយលោកចូបៃដិនរួមមានមីស៊ីលប្រឆាំងរថក្រោះនិងមីស៊ីលប្រឆាំងយន្តហោះជីច្រើនគឺសាភវទាំងនេះហើយដែលបានជួយអ៊ុយក្រែនទប់ទល់ទៅនឹងការវាយប្រហារយ៉ាងសន្ធឹកពីសម្ណាក់កងទ័ពរុស្ស៊ីក្នុងរយៈពេលប្រមាណជា3សប្តាហ៍កន្លងមកនេះ នៅគណៈដែលសមាជិកសភាអាមេរិកមួយចំនួនកំពុងតែជំរុញឲ្យរដ្ឋាភិបាលទីក្រុងវ៉ាសិនតោនចាត់វិធានការកាន់តែម៉ឺងម៉ាត់ខ្លាំងឆ្លើយតបទៅនឹងទង្វើឆ្លៀតពីនររបស់រុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនហ្សេលេនស្គីអានោះវិញលោកក៏ក្រងនឹងបន្តអំពាវនាវសុំជំនួយបន្តបន្ថែមទៀតនៅក្នុងពេលថ្លៃសន្តរកថាតាមវីដេអូពីចំណាយទៅកាន់សភាអាមេរិកនេះប្រមាណម៉ោងខាងមុខ ក្រុមមេដឹកនាំលោក Joe Biden បានប្រកាសផ្តល់ជំនួយយោធាបន្ថែមចំនួនប្រមាណជា200លានដុល្លារដល់អ៊ុយក្រែនរួចហើយកាលពីថ្ងៃសប្តាហ៍កន្លងទៅជំនួយនេះបានបន្ថែមពីលើជំនួយយោធា350លានដុល្លារដែលទីក្រុង Washington បានប្រកាសផ្តល់ឲ្យអ៊ុយក្រែនកាលពីចុងខែគຸមភៈទៅនេះនេះរាប់ຈັດទុកថាគឺជាជំនួយផ្នែកសម្ភារៈដ៏ធំបំផុតហើយនៅក្នុងប្រវត្តិសាស្ត្ររបស់អាមេរិក មន្ត្រីសេតៈវិមានម្នាក់និយាយថាមកទល់នឹងពេលនេះអាមេរិកនៅតែជាប្រទេសដែលផ្តល់ចំណុយយោធាច្រើនជាងគេបំផុតដល់ប្រទេសអ៊ុយក្រែនយ៉ាងណាក៏ដោយលោកប្រធានាធិបតីអាមេរិកជូបៃដិនបានបដិសេធទៅនឹងសំណើរបស់លោកសេដិនស្គីដែលជំរុញឲ្យទីក្រុងវ៉ាស៊ីនតោនសហភាពអឺរ៉ុបនិងអង្គការអូតុងបង្កើតម្បន់ហាមឃាត់ការហោសហើនៅអ៊ុយក្រែនលោកបៃដិនបានទាញសញ្ញាអសន្នថាការធ្វើដូចនោះអាចនឹងបង្កឲ្យមាន សង្រ្គាមដ៏មហន្តរាយជាមួយនឹងរុស្ស៊ីដែលជាប្រទេសមហាអំណាចនុយក្លេអ៊ែរមួយនៅក្នុងពិភពលោកជាង៣សប្តាហ៍ដែលរុស្ស៊ីបានបាល់ការវាយប្រហារលើអ៊ុយក្រែនមានទីក្រុងធំធំមួយចំនួនកំពុងតែរងគ្រាប់មីស៊ីលការតម្លាក់គ្រាប់បែកនិងការឡោមពត់ពីទបរុស្ស៊ីហើយសង្រ្គាមមួយនេះក៏បាននឹងកំពុងតែបន្តបង្ខំឲ្យប្រជាជនអ៊ុយក្រែនភៀសច្រើនភៀសខ្លួនចេញផងដែរ កត្រឹមថ្ងៃពុតិទី16ខែមីឌីមានជនភៀសខ្លួនអ៊ុយក្រែនជាង3លាននាក់បានភៀសខ្លួនទៅជ្រកកោននៅតាមបណ្ដាប្រទេសជាប់ព្រំដែនដូចជាប៉ូឡូញឬក៏រូម៉ានីក្តីបារម្ភមួយទៀតសម្រាប់ពិភពលោកពីសង្គ្រាមអ៊ុយក្រែនពេលនេះគឺវិបត្តិខ្វះស្បៀងអ្នកជំនាញបារាំងបានហ៊ានលើកឡើងថាសង្គ្រាមអ៊ុយក្រែនកំពុងតែគូសវេះឡើងវិញនៅផែនទីសេរុសសាលីនិងភាពអត់ឃ្លានសម្រាប់ទាំងអស់គ្នា ជាងារបោកជំរាបពីព័ត៌មានអន្តរជាតិវិញដោយចាប់អារម្មណ៍អំពីរុស្ស៊ីលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin បានយល់ឃើញនៅថ្ងៃពុធទី16ខែមីនាម្សិលមិញថាប្រតិបត្តិការយោធារបស់រុស្ស៊ីនៅអ៊ុយក្រែនទទួលបានជោគជ័យនិងបានប្រព្រឹត្តទៅតាមផែនការដែលបានគ្រងទុកតាមលោក Putin រុស្ស៊ីនឹងមិនបណ្តោយឲ្យអ៊ុយក្រែនក្លាយជាក្បាលស្ពានឈានទៅបង្កសកម្មភាពឆ្លៀនពៀនប្រឆាំងរុស្ស៊ីជាដាច់ខាត បន្ទាប់មកមនុស្សខាងរុស្ស៊ីនោះនេះដល់ដែរបានបរិហាចាស់ដៃលើការថ្កោលទោសនឹងទនកម្មរបស់ប៉ាឈឹមប្រទេសលំអិតបន្តដោយគួយកន្ធិរាប្រតិបត្តិការមានដំណើរការប្រកបដោយជោគជ័យតាមផែនការដែលបានគ្រោងទុកនេះជាការថ្លែងរបស់ប្រធាននៃតុបតែយរុស្ស៊ីលោកពូទីនរួចបញ្ជាក់ជាថ្មីថារុស្ស៊ីគ្មានបំណងការកាប់អ៊ុយក្រែនទេបន្ទាប់មកលោកពូទីនបានបញ្យល់ហេតុផលដែលលោកបានសម្ដែងចិត្តបើប្រតិបត្តិការយោធាលើអ៊ុយក្រែន តាបលោកពូទីនលោកគ្មានផ្លូវដើរផ្សេងក្រៅពីផ្លូវប្រើកម្លាំងបាយទេព្រោះគ្រប់ផ្លូវដំណោះស្រាយតាមសន្តិវិធីបានទទួលបរាជ័យទាំងអស់ទន្ទឹមគ្នានេះលោកពូទីនបាននិយាយពីប្រជាជនរបស់ខ្នងតំបន់ដុនបាស បានបានរោងការគំរាមកំហែងពីរដ្ឋអំណាចអ៊ុយក្រែនអស់ជាច្រើនឆ្នាំតាមលោកពូទីនអ៊ុយក្រែនបានត្រៀមសេណារីយ៉ូហង្សានិងត្រៀមបើកការវាយប្រហារលើតំបន់ដុនបាសនិងតំបន់គ្រីមេគូបញ្ជាក់ថាតំបន់ដុនបាសដែលស្ថិតនៅបែកខាងកើតអ៊ុយក្រែនជាតំបន់កាន់កាប់ដោយក្រុមអ្នកទៀមទាផ្ដាច់ទឹកដីនិយមរុស្ស៊ីនិងដែលបានតតាំងទល់នឹងរដ្ឋាភិបាលអ៊ុយក្រែនតាំងពី8ឆ្នាំ ចំណែកតំបន់គ្រីមេត្រូវបានរុស្ស៊ីក៏សោកយកពីអ៊ុយក្រែនតាំងពីឆ្នាំ2014សម្រាប់លោកពូទីនរុស្ស៊ីគ្មានជំរឿអ្វីផ្សេងក្រៅពីការប្រើអាវុធដើម្បីការពារខ្លួននឹងថារុស្ស៊ីនឹងបន្ទុកឲ្យអ៊ុយក្រែនคล้ายជាក្បាលស្ពានឈានទៅបង្កសកម្មភាពប្រឆាំងរុស្ស៊ីទេ ដោយឡែកលោកពូទីនមិនផ្លេចបរិហារឬការថ្កោលទោសនឹងស្ថានភាពប្រចាំប្រទេសគ្រប់វិស័យប្រចាំរុស្ស៊ីដោយលោកពូទីនប្រដោតទៅនឹងចលនាប្រជាជនជាតិជីវិវតាមលោកពូទីនប្រចាំប្រទេសយកចំនួននៅអ៊ុយក្រែនធ្វើជាលេះដើម្បីដាក់ស្ថានភាពលើរុស្ស៊ីក្នុងគុលដៅធ្វើឲ្យរុស្ស៊ីចុកខ ساوي តែលោកពូទីនយល់ថាស្ថានភាពនេះនឹងធ្វើឲ្យរុស្ស៊ីរឹតតែខ្លាំងទៅវិញទេបើប្រចាំប្រទេសគិតថា រុស្ស៊ីនឹងចូលខោសាយដោយសារស្ថានភាពខ្លាំងក្លាប្រចាំប្រទេសមិនយល់ពីប្រទេសរុស្ស៊ីទេនេះជាការបញ្ជាក់របស់លោកពូទីនចុងក្រោយលោកពូទីនបានទទួលស្គាល់ពីការលំបាកសេដ្ឋកិច្ចដែលរុស្ស៊ីកំពុងជួបជាមួយនឹងកํานានអតិផរណានិងកํานានចំនួនអ្នកអត់ការងារធ្វើ តែលោកថារុស្ស៊ីនឹងត្រៀមខ្លួនរៀបចំរចនាសម្ព័ន្ធសេដ្ឋកិច្ចថ្មីដើម្បីសម្របខ្លួនទៅនឹងស្ថានភាពបច្ចុប្បន្នពីឡើងមកកັນកັບប្រទេសរុស្ស៊ីនៅឆ្នាំ1999មកពូទីនសម្រេចបានជោគជ័យដ៏ធំនៅក្នុងប្រទេសនៅក្នុងលំហរអតីតសហភាពសូវៀតនឹងនៅលើឆាកអន្តរជាតិមកទូពេលនេះពូទីនឈ្នះក្រុមសង្គ្រាម Putin ឈ្នះសង្គ្រាមនៅប្រទេសរុស្ស៊ីពលគឺនៅឆេឈិនីប្រឆាំងនឹងពួកបដិវត្តន៍ទឹកដីនិយមក្នុងខែកុម្ភៈឆ្នាំ2000 Putin ឈ្នះសង្គ្រាមនៅហ្សកហ្ស៊ីក្នុងក្រេសីហាឆ្នាំ2008ដើម្បីជម្លៀសกองទ័ពហ្សកហ្ស៊ីចេញពីរមណីយដ្ឋានអាប់គុំអាប់កាហ្ស៊ីនិងអូសេទីកខាងត្បូង Putin ឈ្នះសង្គ្រាមនៅស៊ីរីនៅជួយរបបបាសាឡាសាទប់ទល់នឹងពួកប្រឆាំង ដែលគេហៅថា top o team តាំងពីឆ្នាំ2015មកម្លេះក្រៅពីនេះពូទីនក៏ឈ្នះដែរក្រុមការប្រទាញប្រទុងភូមិសាស្ត្រនយោបាយជាស្ដែងពូទីនទទួលជោគជ័យក្នុងការលូកដៃក្នុងសង្គ្រាមណដុងបាសនៅបែកអ៊ីសាននៃអ៊ុខ្រែនជាទីដែលកងទ័ពអ៊ុខ្រែនជិះបាំងគ្នានឹងពួកអ្នករុស្ស៊ីនិយមនិងបដិសិទ្ធិនៃនិយមតាំងពីឆ្នាំ2014មកម្លេះ Putin កញ្ឆក់យកបាន Crimea ពីដៃ Ukraine នៅឆ្នាំ2014ក្រុមមូលហេដ្ឋារុស្ស៊ីត្រូវតេកា២ជុនជ្រូស៊ីនៅ Crimea និងក្រុមមូលហេដ្ឋាប្រជាធិជននៅ Crimea សម្រេចប្រកាសឯករាជរួយហើយបដិសេធខ្លួនចេញពី Ukraine មកចុះជួលជាមួយរុស៊ី Putin ទន្ទលជូកទាំងពីឆ្នាំ2021មក ក្នុងការប្រែក្លាយបេឡារុស្សអោយទៅជាប្រទេសរណបរុស្ស៊ីទាំងស្រុងពូទីនក៏ទទួលបានជោគជ័យដែរនៅកាហ្សាក់ស្ថានគំក្រាកឆ្នាំ2022ក្នុងការបញ្ជូនតបទៅជួយរបបរបស់តូកាយេវដើម្បីវិបងក្រាបក្នុងទឹកឈាមពុបត្តកកបះបោជារួមតាំងពីឆ្នាំ1999មក តាមរយៈសង្គ្រាមឬតាមរយៈទង្វើហ៊ានជ្រុលមួយចំនួនពូទីនពិតជឿធ្វើឲ្យរុស្ស៊ីទទួលបានវិញជាមណើមណើនៅលក្ខណ្ឌិកៈជាមហាអំណាចភូមិសាស្ត្រនយោបាយមិនត្រឹមតែក្នុងលំហោអតីតសហភីបសូវៀតប៉ុណ្ណោះទេប៉ុន្តែនៅមជ្ឈមូវីនិងនៅទ្វីបអឺរ៉ុបថែមទៀតបើសិនជាទទួលពេញនេះពូទីនអាចសម្រេចជោគជ័យទាំងអស់នេះបាន គឺពីពុតេមូលហេតុរបស់កាន់ស៊ុមកាន់បាយ៉ាងមាយ៉ាងជាច្រើនឆ្នាំកន្លងមកហើយពូទីនពង្រឹងកម្លាំងយោធាពិសេសដោយសារតិចំនួនបានពីការលុកអ៊ូស្ម៉ាន់ធម្មជាតិនិងប្រេងកាតមាយ៉ាងទីពូទីនពង្រឹងអំណាចរបស់ខ្លួនប្រជាប្រិយភាពរបស់ខ្លួនរបបនៅ Kremlin និងឯកភាពជាតិនៅចំពោះមុខប្រជាមនុស្សដោយសារតែសន្តរកថានយោបាយមួយ ដែលមានមូលដ្ឋាននៅលើជាតិនិយមរុស្ស៊ីនឹងការស្រណោះស្រណោចអតីតសហភាពសូវៀតរីឯមូលហេតុម្យ៉ាងជុំក្រោយដែលអនុញ្ញាតឲ្យពូទីនទទួលបានជោគជ័យគ្រប់បែបយ៉ាងនឹងនូវគ្របទីកលែងមកទួលពេលនេះគឺមកពីគៀមអ្នកណានិងគៀមប្រទេសណាសារល្បងរៀបរៀងសកម្មភាពរបស់ពូទីនឡើយនិយាយបែបផ្សេងមកទូលលើរុស្ស៊ីរបស់ពូទីនខ្លាំង ពីប្រូត័យបិចិមមលោកកំសានឹងបែកបាក់គ្នាយ៉ានាមីងជាមួយសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនអ្វីៗបដើប្រែព្រូលនឹងកំពុងបន្តប្រែព្រូលសម្រាប់ពូទីនជីវធមសង្គ្រាមនៅអ៊ុយក្រែនមិនមែនជាចម្បាំងធម្មតានឹងតូចតាចដោយអ្វីនៃរុស្ស៊ីរបស់ពូទីនធ្លាប់ទៅប្រទេសម្ទុលពីរនេះនៅត្រងថាបកកុំរួបបញ្ជូលរុស្ស៊ីក្នុងពីបអឺរ៉ុបអ៊ុយក្រែនជាប្រទេសអឺរ៉ុបធំជាងគេមួយ គឺប្រមាណជាជាង60ម៉ឺនគីឡូម៉ែត្រក្រឡាបន្ទាប់មកទៀតនៅលើសមរភូមិមហាសែនធំមួយនេះកងទ័ពរុស្ស៊ីត្រូវប្រឈមមុខនឹងជាតិនិយមមួយឃ្លៀវខ្លាអស្ចារដែលនៅក្នុងការនាំមុខរបស់ប្រធាននាយតរិអ៊ុក្រែនហ្ស៊ីលីនស្គីប្រមូលផ្ដុំប្រជាជាតិជាធំមួយនៅជុំក្រុមបង្អោះហើយនេះជាកត្តាសំខាន់លើកនេះបញ្ជាមូលសម្រេចចិត្តគប់រុស្ស៊ីរបស់ពូទីនជាកត្តា បัจจุบันលោកមិនធ្វើអន្តរាគមន៍នៅអ៊ីខេនទេដើម្បីជៀវាងគុំអោយសង្គ្រាមលោកលេខទី3ផ្ទុះឡើងនិងដើម្បីជៀវាងសង្គ្រាមនុយក្លេអ៊ែរតបិដ្ឋអាមេរិកបារាំងនិងអង់គ្លេសសុទ្ធសឹងជាមហាអំណាចនុយក្លេអ៊ែរដូចរុស្ស៊ីដែរប៉ុន្តែបัจจุบันលោកសម្រេចធ្វើសង្គ្រាមប្រឆាំងរុស្ស៊ីដោយប្រយោល តាមរយៈការប្រកាសជំនួយយោធាច្រើនក្រាស់ក្រែលឲ្យអ៊ុយក្រែននឹងតាមរយៈការសម្เร็จដាក់ទនកម្មដំណាលគ្នាប្រកបដោយលក្ខណៈជាសកលនិងធនធានមែនទែនមិនដែលមានទៅលើរុស្ស៊ីច្បាស់ណាស់ពូទីនឥឡូវមិនដូចពូទីនពីមុនទៀតទេនៅឆ្នាំ1999នៅពេលដែលយីលស៊ីនបានចាក់ឈិញពីនំឡែង នឹងប្រគុំលំណៃរដ្ឋទៅឲ្យពូទីនដែលជាអតីតមន្ត្រីជាន់ខ្ពស់នៃกระทรวงសិព្ផាសម្ងាត់កាហ្ស៊ីបេរុស្ស៊ីកំពុងធ្លាក់ខ្លួនខ្សោយមែនតើនៅលឺឆាអន្តរជាតិនៅពេលនោះនឹងតរហូតដល់ឆ្នាំ2008ពូទីននៅចេះតន់ខ្លួនខ្លួននឹងបាត់បែនផ្ទុយទៅវិញពូទីននៅលើជាបរោះខ្លាំងមិនຫມាត់នឹងរឿងរុះមានគូលដល់ច្បាស់លាស់ដែលគ្មានណាអាចមើល through ឡើយ តើសមក្រីមរុស្ស៊ីនៅអ៊ុយក្រែនកំពុងគ្រៀបបច្ចុប្បន្នមានគូដាវត្រឹមតែរេរាំងគំឲ្យអ៊ុយក្រែនចូលជាសមាជិករបស់ NATO ទេឬវាជាការបដិសេធឡើងនៃពិស្កកម្មមួយធំធេងជាងនេះនោះគឺអូសទានមិនាបរទេសស្និទ្ធស្នាលជាងគេបងអស់របស់រុស្ស៊ីដោយជាអ៊ុយក្រែនហ្ស៊ូហ្ស៊ីបេឡារុសនិងកាហ្សាក់ស្ថានជាដើមមកដាក់ក្រមការត្រួតត្រារបស់រុស្ស៊ីនៅចម្ពោះ ឬដោយប្រយោលយ៉ាងណាក៏ដោយสงครามរុស្ស៊ីនៅអ៊ុយក្រែនស្ដែងឲ្យឃើញនៅរាល់អវយវ័យទាំងអស់ដែលពូទីនមាននៅក្នុងចិត្តជាងពីទស្សវ័តកន្លងមកហើយមានមហិច្ឆតាក្នុងការឲ្យរុស្ស៊ីខ្លាំងគូឲ្យខ្លាចដោយសហភាពសូវៀតឡើងវិញមានកង្វល់ដ៏ធំសម្រាប់សន្តិសុខរុស្ស៊ីដែលមកទួតពីនេះពេជ្រជមមនុស្សស្ដាប់មិនលឺនិងធ្វើមិនយល់ នឹងមានចេតនាក្នុងការសងសឹកប្រចាំម luk ដោយធ្វើតាមប្រចាំម luk ត្រង់នេះគេត្រូវដឹងថាកៅពីការរិទ្ធមនៃណាតូមកកាន់ប៉ៃខံកើតគៀកជិតឡើងជិតឡើងនឹងទឹកដីរុស្ស៊ីមានព្រឹត្តិការណ៍អន្តរជាតិពីរផ្សេងទៀតដែលធួយពូទីនលែងទុកចិត្តប្រចាំម luk នឹងកុំគួនប្រចាំម luk ទីមួយគឺការដែលអាមេរិកធ្វើសង្គ្រាមវិរំលំរបបរបស់សាដាមីសែននៅអ៊ីរ៉ាក់ក្នុងឆ្នាំ2003ដោយមូលហេតុបំពានទៅលើច្បាប់អន្តរជាតិនិងដោយភូតកុហកពិភពលោកថាអ៊ីរ៉ាក់បំពាក់អាវុធប្រឡាយលូទីពីរគឺប្រតិបត្តិការសង្រ្គាមណេតូលើស៊ែរ B របបមីលូសេវិកមុននឹងប្រចាំលោកទាំងមូលទៅទស្សកលនៃខុសច្បាប់អន្តរជាតិដូចគ្នាឯករាជ្យរបស់គូសូវូ ដែលប្រកាសផ្ដាច់ខ្លួនចេញពីសាវិនៅឆ្នាំ2008ឥឡូវនេះដូចគ្នាអ្វីៗដែលរុស្ស៊ីធ្វើជំគ្រៅនេះពិសេសក្នុងគ្រាមឈ្លានពានអ៊ុយក្រែននៅថ្ងៃ24កុម្ភៈ2022ជាក់ច្បាស់ណាស់គឺជាការរំលោភច្បាប់អន្តរជាតិម្ដេចបើនោះវាប៉ះពាល់ចងឬមិនចងដល់សិលធម៌នៅត្រង់ថាលើកនេះរុស្ស៊ីផ្ដាច់ការឈ្លានពានអ៊ុយក្រែនប្រជាធិបតេយ្យ ត្រុនត្រូចជាលេតទ្វីបគឹសុងក្រៀមឈ្លានពាននេះកើតឡើងនៅលេតទ្វីបអឺរ៉ុបអាយហើយបានជាដកើតតែសង្គ្រាមនៅអ៊ុយក្រែនរុស្ស៊ីកំពុងដាក់ខ្លួនឯងក្នុងស្ថានភាពទូតទៅមួយអាក្រក់ជាទីបំផុតតាំងពីចប់សង្គ្រាមត្រជានៅឆ្នាំ1991មករុស្ស៊ីឯកោខ្លាំងនៅលើឆាកអន្តរជាតិបាត់បង់មិត្តសំបីតែសម្ព័ន្ធមិត្តជាប្រវត្តិសាស្ត្រដូចឥណ្ឌា ឬសម្ព័ន្ធមិត្តយុទ្ធសាសដូចជាឈិនក៏លែងហ៊ានឬលែងចង់ចិញ្ចឹមកាពីរុស្ស៊ីទៀតដែរដូចគ្នានៅទីមបំផុតដល់ហេតុតែសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនពូទីនបាននឹងក្រុមមន្តធ្វើឲ្យអវ័យវ័យដែលมันនាំប្រយោជន៍ដល់រុស្ស៊ីតរិសោសរីកធំនឹងរឹងមាំឡើងវិញជាស្ដែងណត្តូដែលពូទីនខ្លួនឯងវិនិច្ឆ័យថាហួសសម័យនឹងដែលរហូតដល់ចុងឆ្នាំ2020 អតីតប្រធានាធិបតីអាមេរិកខាង트럼ជន់ឈ្លីសង្គ្រិចទីស្រាប់តែមានលងហើមវិញរស់រវើកឡើងវិញសហភាពអឺរ៉ុប debate បងអធិពលតាំងពីអង្លេដែលជិញទៅនៅដើមឆ្នាំ2020និង debate បែកប្រេះឆាខ្លាំងជាច្រើនឆ្នាំកន្លងមកហើយคล้ายជា bloc មួយរឹងមាំឡើងវិញមិនតែប៉ុណ្ណោះអឺរ៉ុបក្នុងនាមជាអង្គការតំណឹងមួយដែលតាំងពីដើមទីមួយ មណ្ឌលសម្เร็จបានសោះឡើយប្រពន្ធការពីរੂមួយស្រាប់តែត្រូវមកខំចិត្តផ្ដល់សន្ទុះថ្មីដល់គូលគ umnit ដល់ចាំបាច់មួយនេះក្រុមការផ្ដួយផ្ដើមរបស់ប្រធាននាយធិបតីបារាំងម៉ាក់ខុងមរយបើអូបលាយុនិងបើមណ្ឌលឲ្យជំនឿចិត្តអ៊ីខែននិងទីហានរុស្ស៊ីស្លាប់កាន់តែច្រើនសង្គ្រាម នៅអ៊ុក្រែននឹងក្លាយជាវិបត្តិធនធានកោសម្រាប់រុស្ស៊ីរបស់ពូទីនដោយសង្រ្គាមនៅអាហ្វហ្គានីស្ថានឆ្នាំ1979 1989ជាបញ្ហារ៉ាំរ៉ៃសម្រាប់សហភាពសូវៀតនៅក្នុងបរិបទបែបនេះគ្រុប سين ារីយ៉ូនៃសង្រ្គាមនៅអ៊ុក្រែនมันអាចបង្កើតឡើងឡើយនៅលទ្ធផលវិជ្ជមានសម្រាប់ពូទីន กองพลតបអាកាសអ <famouslyhei> ាមេរិកលេខ82កំពុងធ្វើរំដើលើក្នុងព្រៃអាឡាមូវនៅភូមិខផាសៀនក្នុងប្រទេសប៉ូឡូញពួកគេគឺជាផ្នែកមួយនៃការដាក់ពង្រាយទ័ពអាមេរិក5000នាក់ដើម្បីបញ្ជូនទៅកាន់ប៉ូឡូញក្នុងសប្តាហ៍ថ្មីៗនេះនេះជាចំនួនกองតបបន្ទាយលើកងកម្លាំងយោធាអាមេរិក4000នាក់ដែលស្ថិតនៅក្នុងប្រទេសប៉ូឡូញរួចហើយអង្គការអូតង់កំពុងភាសាមួយថាគេនឹងការការពារទឹកដីសម្បត្តិរបស់ពួកគេគ្រប់ចាំអាមទាំងអ The Ukrainian border is just a few hundred ប្រព័ន្ធអ៊ុយក្រែនមានចម្ងាយតែ2-300ម៉ែត្រប៉ុណ្ណោះតាមផ្លូវលំតូចនេះស្របពេលដែលទាហានអាមេរិកធ្វើសមយុទ្ធយោធាក្នុងតំបន់ព្រៃភ្នំប្រទេសប៉ូឡូញនេះទាហានរុស្ស៊ីកំពុងវាយប្រហារតាមអាកាសនៅលើទីតាំងក្នុងអ៊ុយក្រែនក្បែរប្រមណានទាំងនេះគេមានក្តីបារម្ភពីការប៉ះទង្គិចគ្នាដោយចៃដណ្ណាមួយរវាងយោធាអាមេរិកនិងរុស្ស៊ីប្រព័ន្ធធ្លាក់បន្តត្រូវបានបង្កាត់ឡើងដើម្បីជៀសវាងនៅហេតុការណ៍នេះប៉ុន្តែក៏មានក្តីកង្វល់ផងដែរថាកងទ័ពអូស្តង់នៅភៀក I คล้ายជាគ <anchise Jenny thinkält> ោលដៅវិប្រហាក្នុងករណីដែលមានភាពតានតឹងប្រធានធិបតីរុស្ស៊ីលោក Vladimir <Hajar> Putin កាលពីខែមុនបានប្រមានប្រើកម្លាំងនុយក្លេអ៊ែរដើម្បីឆ្លើយតបទៅនឹងអ្វីឲ្យលោកព័រនីថាជាសេចក្តីថ្លែងការណ៍របស់អង្គការអូតង់ NATO still is saying that it will not intervene on Ukrainian territory But increasingly western weapons are flowing into Ukraine ។អង្គការអូតង់នៅតែនិយាយថាខ្លួនមិនចូលអន្តរាគមក្នុងទឹកដីអ៊ុយក្រែនទេប៉ុន្តែជំនួយអាវុធរបស់ប្រជាមប្រទេសកំពុងត្រូវបានផ្ដល់ទៅឲ្យអ៊ុយក្រែន។ តាមប្រទេសសមាជិកអូតង់ហើយវាអាចទៅរួចដោយលោកពូទីនមើលឃើញការជួយនេះថាជាការចូលរួមរបស់អូតង់ក្នុងការប្រយុទ្ធហើយហើយយើងក៏មិនបានផ្ញាសាដោយប្រយ័ត្នអំពីចំនួនយោធាទាំងនេះដែរការពិភាក្សាគ្នាទោះក្នុងកម្រិតណាមួយក្តីគឺផ្ដោតទៅលើថាតើលោកពូទីនអាចហ៊ានប្រប្រើអាវុធមួយគ្រែអប្រឆាំងកងកម្លាំងអូតង់នៅក្នុងទឹកដីអូតង់ឬក៏អត់បើលោកហ៊ានពិភពលោកនឹងផ្លាស់ប្ដូរ ក <chat> <uits> ្រមសម្ព័ន្ធមិត <patient> ្តអ enemy... ូតង់មិនត្រ <static> ូវឲ្យល <três penso> ោក <automatically>, ព <sh> UH ូទីនរួចខ្លួនពីការកម្រាមប្រាអាវុធនុយក្លេអ៊ានោះឡើយនេះបើតាមលោក Fabrice Pontiers ដែលជាអតីតប្រធានផ្នែកការនយោបាយរបស់អូតង់តើអ្វីអាចបញ្ឈប់លោកពូទីនមិនឲ្យធ្វើដូចគ្នានៅពេលក្រោយតើអវយអាចបញ្ឈប់លោកពូទីនមិនឲ្យកម្រាមប្រាអាវុធនុយក្លេអ៊ាទៀតហើយអាចលើសម្ព័ន្ធមិត្តអូតង់ផងនោះអង្គការអូតង់បាននិយាយជាច្រើនលើកឲ្យថាខ្លួននឹងមិនចိုးពាក់ព័ន្ធដល់ផ្ទាល់ជាមួយចំនួននៅអ៊ុយក្រែននោះឡើយ លោកផនធៀថាសម្ពរមិត្តគួរធ្វើច្រើនជាងនេះតើយើងនឹងដឹងច្បាស់វិញនៅពីគ្រោះថ្នាក់ពីការមិនធ្វើអ្វីសោះបើខ្ញុំមើលពីប្រវត្តិសាស្ត្រថ្មីថ្មីនេះវាជាហានិភ័យមួយដោយនៅស្ងៀមមិនធ្វើអ្វីដោយគ្រាន់តែស្រိတ်ថាយយើងគ្រប់ត្រួតសម្ពរមិត្តក៏ប៉ុន្តែបេសកកម្មរបស់យើងមិនចប់នៅត្រឹមព្រំដែនអូតុងខ្ញុំគិតថាហានិភ័យនេះมันអាចទៅលើកបានទៀតនោះឡើយ ព្រំដែនអ៊ុយក្រែនជាមួយប៉ូឡូញបានក្លាយជាច្រកដ៏សំខាន់មួយសម្រាប់ជនភៀសខ្លួនដែលរត់គេចពីជម្លោះប៉ុន្តែវាក៏កំពុងក្លាយជាព្រំដែនយុទ្ធសាស្ត្រដ៏សំខាន់មួយដែលជាច្រកផ្លូវសម្រាប់សភីវុតរបស់អង្គការអូតង់ចូលទៅក្នុងប្រទេសអ៊ុយក្រែនហើយក៏អាចក្លាយជាចំណុចក្តៅដ៏សំខាន់ក្នុងពេលអនាគតដែរ For decades, Ukraine has acted as an effective ប si ៉ុន្តែបាររុស៊ីកដោកដាប់អ៊ុយក្រែនទាំងស្រុងនោះវាមានកម្លាំងតិចទួចប៉ុណ្ណោះដែលខាន់ចែករវាងកងទ័ពអូតង់និងរុស៊ីនៅទីនេះគ្មានរបងព្រមដែរទេមានតែភ្នំនិងព្រៃតែប៉ុណ្ណោះ